ឡាការប្រកាសសាលក្រមចៅ៤នាក់ដោយសកម្មឆក់ជនបរទេសក្នុងរាជធានីភ្នំពេញលោកស្រីសាយស្រីលក្ខចៅក្រមជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី9ខែមីនាឆ្នាំ2023បានបើកសវនាការប្រកាសសាលក្រមលើសំណុំរឿងលួចមានស្ថានទម្ងន់ទោសលើក្រុមចៅឆក់ជនបរទេសចំនួន៤នាក់ ដោយបានសម្រេចទី1ឲ្យរួចផុតពីបទចោទប្រកាន់ពីបទលួចមានស្ថានទម្ងន់ទោសឈ្មោះម៉ានអាហ្វីស៊ីនភេទប្រុសអាយុ23ឆ្នាំជនជាតិខ្មែរអ៊ីស្លាមទី2ឈ្មោះងួនដារ៉ាសាក់អាយុ18ឆ្នាំជនជាតិខ្មែរដាក់ពន្ធនាគារ3ឆ្នាំទី3ឈ្មោះលីអាហ្វីអឺជនជាតិខ្មែរអ៊ីស្លាមអាយុ18ឆ្នាំដាក់ពន្ធនាគារ3ឆ្នាំ នឹងទី4ឈ្មោះលីអារីហ្វីនហៅរីអារីហ្វីនអាយុ15ឆ្នាំជនជាតិខ្មែរអ៊ីស្លាមដាក់ពន្ធនាគារ1ឆ្នាំនិង6ខែគួរកត់សម្គាល់ថាក្រុមចោរឆក់ជនបរទេសដ៏សកម្មក្នុងរាជធានីភ្នំពេញទាំង4នាក់ខាងលើមានម្នាក់ត្រូវបានតុលាការសម្រេចឲ្យរួចផុតពីបទចោរប្រកាន់លោកមានស្ថានទម្ងន់ទោសនិង3នាក់ទៀតតុលាការសម្រេចប្តូរបទចោរ ពីបទឧក្រិដ្ឋមកជាបទប្រឆាំងវិញដូច្នេះពួកគេខ្លះបានរួចខ្លួនខ្លះទៀតទទួលទោសស្រាលបំផុតយ៉ាងណាក៏ដោយក្រុមល្មើសជនទាំងនេះគឺត្រូវសមត្ថកិច្ចទប់ស្កាត់បង្ក្រាបបានយ៉ាងលំបាកហើយនេះក៏ជាជ្រុងមួយនៃការការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈដែលសមត្ថកិច្ចបានខិតខំបង្ក្រាបបទល្មើសដើម្បីការពារភ្ញៀវជាតិអន្តរជាតិនិងទាក់ទាញវិស័យទេសចរក្នុងស្រុក នៅក្នុងមកសូមរំលឹកថាលោកហៀងថារ៉េតអធិការនគរបាលខណ្ឌរិស័យកែវធ្លាប់បានបញ្ជាក់ថាជនសង្ស័យដែលខាត់ខ្លួនបានក្នុងបលល្មើឆក់ជនបរទេសនេះមានឈ្មោះឌួងដារ៉ុនសាក់អាយុ16ឆ្នាំមុខរបរមិនប៉ិតប្រកាសស្នាក់នៅភូមិស្ពីនខ្ពស់សង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរិស័យកែវមានសារធាតុញៀននិងឈ្មោះលីអាហ្វីអឺអាយុ15ឆ្នាំស្នាក់នៅភូមិ1សង្កាត់ច្រាំងចម្រេះ1ខណ្ឌរិស័យកែវមានសារធាតុញៀន ចំណែកជនសង្ស័យចំនួន2នាក់ដែលសមត្ថកិច្ចខាត់ខ្លួនបានភ្លាមៗក្រោយពីធ្វើសកម្មភាពឈ្មោះលីអារីហ្វីនអាយុ18ឆ្នាំមុខរបរមិនប៉ិតប្រកាសស្នាក់នៅភូមិ2សង្កាត់ច្រាំងចម្រេះ1ខណ្ឌរិស័យកែវមានសារធាតុញៀនទី2ជនសង្ស័យឈ្មោះម៉ាអារីហ្វីនអាយុ23ឆ្នាំស្នាក់នៅភូមិបឹងឈូកសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរិស័យកែវមានសារធាតុញៀន លោកហៀងថារ៉េតអធិការនគរបាលខណ្ឌរិស័យកែវបានបន្ថែមថាចំណែកជនរងគ្រោះឈ្មោះវ៉ាងចៅភេទស្រីអាយុ40ឆ្នាំមុខរបរនៅផ្ទះជនជាតិកូរ៉េស្នាក់នៅខុនដូខំខូស៊ីធីសង្កាត់ទួលសង្កែពីខណ្ឌរិស័យកែវរាជធានីភ្នំពេញ លោកហៀងថារ៉េតអធិការនគរបាលខណ្ឌរិស័យកែវបានបញ្ជាឲ្យដឹងទៀតថានៅម៉ោងកាត់ហេតុជនរងគ្រោះបានជីឡានប្រតាអង្គុយចុចទូរស័ព្ទស្រាប់តែមានជនសង្ស័យចំនួន4នាក់ជិះម៉ូតូចំនួន3គ្រឿងបានឆក់ទូរស័ព្ទពីជនរងគ្រោះបានសម្រាញ់ហើយភ្លាមនោះត្រូវបានអ្នកបើកម៉ូតូឡានប្រតាគៀម៉ូតូជនសង្ស័យ ដួលខាត់បានជនសង្ស័យពីអ្នកចំណាយពីអ្នកទៀតគេចខ្លួនបាត់ស្រមោលពេលកំឡាំងល្បាតឃើញជួយអន្តរាគមន៍នាំយកជនសង្ស័យរួមទាំងវត្ថុតាងមកកាន់ស្នងការប៉ុស្តិ៍ទួលសង្កែមួយដើម្បីសួរនាំ សម្ភារៈដ៏ហូតរួមមានទូរស័ព្ទចំនួន1គ្រឿងម៉ាក iPhone 13ជារបស់ជនរងគ្រោះបានប្រគល់ជូនជនរងគ្រោះវិញ Motor Honda Scoopy ពណ៌ខ្មៅស្លាកលេខភ្នំពេញ1IL7474របស់ជនសង្ស័យឈ្មោះលីអារូហ្វីន លោកដាក់ថ្ងៃទី27ខែតុលាឆ្នាំ2023វេលាម៉ោង23:00នាទីកំពុងជំនាញខណ្ឌបានធ្វើការស្រាវជ្រាវបពុះសេសសល់រហូតឈានធ្វើការខាត់ខ្លួនបានជន់សង្ស័យពីអ្នកបន្ថែមទៀតមានឈ្មោះខាងលើនៅចំណុចផ្លូវលេខ5ក្រមដល់4ភូមិសាទោចសង្កាត់ទួលសង្កែទី1មកកាន់អធិការដ្ឋានខណ្ឌរិស័យកែវដើម្បីធ្វើការសាកសួរនិងចាត់ការតាមនីតិវិធី